សូមស្វាគមន៍បងប្អូនទាំងអស់គ្នាថ្ងៃនេះមានរឿងថ្មីមកជាតិហើយនឹងហើយរឿងដែលមានចំណងជើងថាវេទមន្តខ្លាខ្លាវេទមន្តនៅបងប្អូនរឿងនេះគឺល្អមើលមែនទែនហើយមានចាប់ដើមតាំងពីភាពមួយរហូតដល់ភាគទី23នេះរឿងនេះដែរដែលមានចំណងជើងថាខ្លាវេទមន្តនៅបងប្អូននៅក្នុង ជីអសជេអ៊ីដកលាចុចពាក្យអេសអេចអូភីពាក្យសែននឹងឲ្យបងប្អូនពេកខាងលើគេនឹងហើយដែលមានរឿងចំណងជើងថាខ្លាវេទមន្តនឹងឲ្យបងប្អូនណាសម្រាប់ការទស្សនាវីដេអូនេះដែរក៏ផ្លិតជាចុចឡាយនិងសាប់ស្ក្រាបឆាណែលខ្ញុំម្នាក់មួយផងបាទណាហើយរឿងនេះគឺទើបតែនឹងចេញថ្មីទេមានភាគទី 25 បូក 26 និង 22 នឹងភាគទី 24 នឹងឲ្យមានភាពពីដើមរហូតដល់ចប់នឹងហើយឬនេះគឺល្អមើលមែនទែនបាទហើយបងប្អូនក៏ផ្លិចជួយចុច like និង subscribe channel ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីៗ